គិតទៅរយៈពេល1ឆ្នាំសម្រាប់ពួកយើងពិតជាលឿនដល់ហើយបើតាមខ្ញុំចាំបានពួកយើងទៅតែបាក់វាសនាការថ្ងៃមុនសោះប៉ុន្តែឥឡូវពួកយើងជិតឈានដល់ឆ្នាំទី2បាត់យ៉ាងយូរគឺនៅសល់ត្រឹមតែ1ខែទៀតប៉ុណ្ណោះឆ្នាំសិក្សាមួយនេះនឹងត្រូវបានបញ្ចប់ហើយតិចទៀតនឹងលែងមានថ្នាក់ដែរលោកគ្រូអ្នកគ្រូណាចូលមកក៏ថាញ៉ៃញ៉ៃទៀតដែរលែងមានថ្នាក់ដែរលោកគ្រូនាយកក៏តែងតែចូលមកស្ដីឲ្យថ្នាក់ដែលសិស្សមករៀនគ្រប់គ្នាប៉ុន្តែអង្គុយបន់ឲ្យគ្រូលេបថ្នាក់ដែលព្រឹកឡើងចេញលេងមិនទាន់ទេនាំគ្នាជុំគ្នាញ៉ាំបាយព្រឹកថ្នាក់ដែលពេលទំនេរជុំគ្នានិយាយគ្នាលេងថ្នាក់ដែលចូលចិត្តបន្លែងគ្នាថ្នាក់ដែលចូលចិត្តញ៉ាស់គ្នាថ្នាក់ដែលបបួលគ្នាច្រៀងនៅពេលម៉ោងចេញលេងដែលមានសម្លេងសើចខកក្អាយសម្លេងឆ្លុះបកាយគ្នារបស់ពួកយើងទៀតហើយតិចទៀតពាក្យដែលពួកយើងតែងនិយាយក្នុងថ្នាក់ជាប្រចាំថាអូយក្តៅអូយស្អុះអូយថ្លង់ពួកឯងទៅដាក់ទឹកអត់ពួកឯងទៅបន្ទប់ទឹកអត់ពួកឯងទៅតូបទិញអីញ៉ាំអត់ពួកឯងទៅទិញសាំងវិញញ៉ាំអត់តិចទៀតនឹងឡើងមានពាក្យហ្នឹងទៀតហើយព្រោះឆ្នាំសិក្សាត្រូវបានបញ្ចប់ពួកយើងក៏ត្រូវបែកថ្នាក់គ្នាដែរខ្ញុំទទួលស្គាល់ថាថ្នាក់របស់ពួកយើងឆ្នាំនេះមិនសូវជាចុះសម្រុងគ្នាមានភាពប្រកម្មប្រកបជាមួយគ្នាច្រើនក៏ពិតមែនប៉ុន្តែខ្ញុំសង្ឃឹមថាអនុស្សាវរីយ៍ល្អៗនិងការចងចាំល្អៗក្នុងឆ្នាំនេះនឹងដកជាប់ក្នុងបេះដូងរបស់អ្នកទាំងអស់គ្នាជានិច្ចខ្ញុំសង្ឃឹមថានៅថ្ងៃខាងមុខនៅពេលដែលមានគេនិយាយរំលឹកពីថ្នាក់របស់ពួកយើងអ្នកទាំងអស់គ្នានឹងមានស្នាមញញឹមលេចឡើងហើយនិយាយថាឆ្នាំមួយហ្នឹងហើយគឺឆ្នាំដែលសប្បាយបំផុតនៃជីវិតជាសិស្សវិទ្យាល័យរបស់អ្នកទាំងអស់គ្នា